ឯកឧត្តមជឹមហ៊ីមនិងអភិបាលខេត្តព្រះសីហនុចូលរួមក្នុងពិធីបុណ្យរយ៉ាហាជីឯកឧត្តមជឹមហ៊ីមប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមអភិបាលខេត្តព្រះសីហនុនិងអភិបាលក្រុងព្រះសីហនុនាព្រឹកថ្ងៃទី23ខែកញ្ញានេះបានចូលរួមជួបសំណេះសំណាលជាមួយនឹងបងប្អូនខ្មែរអ៊ីស្លាមក្នុងពិធីបុណ្យរយ៉ាហាជីនៅវិហារអ៊ីស្លាមមួយ មួយថ្នាក់នៅភូមិអូសំអាតសង្កាត់3ក្រុងព្រះសីហនុពិធីបុណ្យរយ៉ាហាជីគឺជាបុណ្យមួយដែលបងប្អូនកាត់កាន់សាសនាអ៊ីស្លាមនៅទូទាំងពិភពលោកបានធ្វើដំណើរទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតដើម្បីប្រារព្ធពិធីលៀងបាបសម្រាប់អ្នកមានសមត្ថភាពគ្រប់គ្រាន់ក្នុងមួយឆ្នាំមួយឆ្នាំមានប្រជាពលរដ្ឋកម្ពុជាបានធ្វើដំណើរទៅជិត1000នាក់ផងដែរហើយម្នាក់ ត្រូវចំណាយអស់4000ដុល្លាររួមទាំងការហុកចុកក្នុងឱកាសនោះដែរឯកឧត្តមយុនមីនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបានកោតសរសើរចំពោះបងប្អូនសាសនិកអ៊ីស្លាមដែលបានយកចិត្តទុកដាក់ទៅលើសាសនារបស់ខ្លួនគ្រប់វិន័យខ្ជាប់ខ្ជួនក្នុងការថ្វាយបង្គំព្រះចេះសាមគ្គីគ្នាស្រឡាញ់គ្នាមិនរើសអើងវណ្ណៈពណ៌សម្បោ ជាមួយគ្នាជាកិច្ចបញ្ចប់បងប្អូនក្នុងព្រះវិហារទាំងមូលក៏បានរួមបាយសាមគ្គីជាមួយគ្នាផងដែរ